ការតាំងពិព័រណ៍អាកាសចរនិងអវកាសអន្តរជាតិចិនលើកទី16មានរយៈពេល6ថ្ងៃដែលត្រូវបានគេស្គាល់ថា Airshow China 2021 បានចាប់ផ្ដើមជាផ្លូវការនៅក្រុងទីក្រុងជូហៃខេត្តកងតុងភាគខាងត្បូងប្រទេសចិននៅថ្ងៃអង្គារនេះសហការឧបត្ថម្ភដោយ ក្រុមហ៊ុន700មកពីប្រទេសនិងតំបន់ចំនួន40កំពុងចូលរួមក្នុងព្រឹត្តិការណ៍នេះតាមរយៈក្នុងនឹងក្រៅអ៊ីនធឺណិតដែលមានយន្តហោះជាង100គ្រឿងត្រូវបានដាក់តាំងបង្ហាញការតាំងពិព័រណ៍អាកាសចរនេះមានផ្ទៃក្រឡាតាំងពិព័រណ៍ខាងក្នុងចំនួន10ម៉ែត្រការ៉េនិងផ្ទៃតាំងពិព័រណ៍ខាងក្រៅចំនួន65ម៉ឺនម៉ែត្រការ៉េនៅមជ្ឈមណ្ឌលពិព័រណ៍អាកាសចរអន្តរជាតិជូហៃហើយការហោះហើរតាមអាកាសនិងបတ်បង្ហាញនៃឧបករណ៍តា
internet ដើម្បី អនុញ្ញាត ឲ្យ ទស្សនិកជន មើល ការ សម្ដែង តាម អាកាស តាម ពេល វេលា ជាក់ ស្ដែង ហើយ ការ ធ្វើ បទ បង្ហាញ នៃ ឧបករណ៍ ក៏ ដូច ជា សន្និសីទ និង វេទិកា តាម internet តាម រយៈ កម្ម វិធី smart airshow app ដែល អ្នក តាំង ពិព័រ ក៏ អាច បង្ហាញ ពី ការ តាំង ពិព័រ របស់ ពួកគេ ចរចា ជាមួយ ដៃ គូ ពាណិជ្ជកម្ម និង ចុះ ហត្ថ លេខា លើ កិច្ច សន្យា តាម រយៈ កម្ម វិធី នេះ ផង ដែរ នេះ ជា លើក ទី 1 ហើយ ដែល ព្រឹត្តិការ នេះ ត្រូវ បាន រៀបចំ ឡើង តាម internet និង ក្រៅ ប្រព័ន្ធ internet ចំ ពេល មាន ការ រីករាលដាល នៃ ជំងឺ covid 19 វិធានការបង្ការនិងការត្រួតពិនិត្យយ៉ាងតឹងរ៉ឹងប្រឆាំងនឹងការរីករាលដាលត្រូវបានអនុម័តដើម្បីធានាបាននូវភាពជោគជ័យនៃព្រឹត្តិការណ៍នេះកម្មវិធីតាំងពីពណ៌របស់ចិននេះក៏ត្រូវបានរៀបចំឡើងដោយជោគជ័យចំនួន 12 លើកជាប់ៗគ្នាចាប់តាំងពីឆ្នាំ 1996មកកម្មវិធីតាំងពីពណ៌ជូហៃលើកទី 13 នេះត្រូវបានគេគ្រោងនឹងធ្វើឡើងនៅខែវិច្ឆិកាឆ្នាំមុនប៉ុន្តែត្រូវបានពន្យារពេលដោយសារតែផលប៉ះពាល់នៃ covid 19 对，嗯，发育飞行员队的这些搅乱的这个动作，特别是这些动作都富有非常重要的这个战术意义，应该说给我们带来了这种非常航空的视觉盛宴。哎，其实特级飞成长壮大，迈入了现在已经迈入了战略空间，好的一个舞台。是是是，我记得当时在大洋转运升，对，专业的叫单机大洋转运升，它体现的。